បងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំនឹងប្រាប់តាក់ទងជាមួយនឹងការ restart តាក់ទងជាមួយនឹងរថយន្ត Mazda EZ60 ណាបងប្អូនអាចមកគៀកតិចមកនេះវានៅក្នុងករណីថានៅពេលដែលបងប្អូនទាំងគ្នាចុចជាមួយនឹង touch screen នេះទៅវាគាំងឬក៏មានថងចំណុចណាមួយដែលវា error នៅក្នុង option ឡានអញ្ចឹងណាបងប្អូនទេអញ្ចឹងនៅពេលដែលបងជួបករណីបែបហ្នឹងកុំទាន់ទៅកន្លែងជាដើម្បីគេដោះស្រាយភ្លាមខ្ញុំនឹងប្រាប់ពីវិធីសាស្ត្រតូចមួយចំនួននេះដែលបងប្អូនទាំងគ្នាអាចធ្វើការសាកល្បងសិនមុននឹងធ្វើការទៅកន្លែងជាងអញ្ចឹងដើម្បីកុំឲ្យអស់លុយព្រោះវាដូចតែទូរស័ព្ទយើងដែរទេនៅពេលដែលយើងប្រើសោកៗទៅវាអលត់អញ្ចឹងណាបងប្អូនទេអញ្ចឹងឥឡូវនេះខ្ញុំនឹងប្រាប់វិធី restart ជាមួយនឹងរថយន្ត Mazda EZ60 ដែលយើងប្រើទៅលើតាកន្លែងឆ្កូននេះទេអញ្ចឹងបងប្អូនទាំងគ្នាគ្រាន់តែចុចសង្កត់នៅលើកន្លែងផ្កាយនេះមួយកន្លែងនេះមួយមកកន្លែងនេះមួយមកបងប្អូនទាំងគ្នាចុចឲ្យជាប់ធ្វើរយៈពេលថា5 second ចុះបើបងរាប់ពី 1 2 3 4 5 កញ្ញាវានឹងអលត់បែបហ្នឹងអញ្ចឹងដំបូងបងប្អូនទាំងគ្នាគ្រាន់តែចេញពីឡានសិនមកចេញពីឡានសិនបងប្អូនទាំងគ្នាចុច lock មួយសិនបងប្អូនទាំងគ្នាចាំមកសន្ទុះសិនក៏បានដែរតែអត់ចង់ចាំក៏បានដែរយើងធ្វើការបើក lock មកចូលទៅក្នុងឡានវិញបងប្អូនទាំងគ្នាគ្រាន់តែធ្វើការជាន់ជាមួយនឹងរថយន្ត Mazda EZ6 នេះទៅជាន់បែរជាមួយសន្ទុះបងប្អូនទាំងគ្នាបែរជាមួយសន្ទុះវានឹង restart ឡើងមកវិញឥឡូវខ្ញុំកំពុងតែចាំណាOK បងប្អូនទាំងគ្នាអាចមើលបានណាកាមេរ៉ាចាំស៊ូមមកចិត្តតិចមកដើម្បីបង្ហាញបងប្អូនទាំងគ្នានៅពេលដែលយើង restart ហើយវាចេញជាទម្រង់បែបណាអាចតើចាំរៀងយូរតិចទេបងថងកន្លែងនេះនេះបងឃើញចេញអត់គឺវានឹង load restart មកយើងធម្មតាវិញដូចដើមហីអានេះគ្រាន់តែ tip ខ្លះៗដែលខ្ញុំចែកម្លែកជូនបងប្អូនទាំងគ្នាណាអញ្ចឹងបើសិនជាបងប្អូនទាំងគ្នាមានចម្ងល់អីតាក់ទងជាមួយនឹងរថយន្តឬក៏ option អីផ្សេងៗអាចធ្វើការ comment នៅខាងក្រោមនេះបានណាជួបគ្នាវីដេអូក្រោយទៅបាយ។